របៀបប្រើប្រាស់រូបមន្ត indirect នៅក្នុងកម្មវិធី Microsoft Excel បាទរូបមន្ត indirect គឺជារូបមន្តមួយដែលប្រើប្រាស់ដើម្បីធ្វើការបំលែងអត្ថបទ text string ទៅជា cell address មានតែ cell reference ណាមួយចឹងនៅក្នុងការប្រើប្រាស់រូបមន្ត indirect នេះភាគច្រើនគឺយើងតែងតែរួមបញ្ចូលរវាងរូបមន្ត indirect ជាមួយនឹងរូបមន្តផ្សេងៗដើម្បីធ្វើការកំណត់អូខេចឹងនៅក្នុងការសិក្សារូបមន្ត indirect នេះដើម្បីប្រើបានទី1អ្នកទាំងអស់គ្នាត្រូវប្រើសញ្ញាស្មើហើយមានពាក្យថា indirect ហើយមាន reference text ជាមួយនឹងកន្លែងកំណត់គ្នាមួយដែរបាទចឹងរូបមន្តកន្លែង reference text នេះគឺជា cell reference មួយដែលយើងធ្វើការ call ទៅហៅឧទាហរណ៍ថាយើងអាច call ហៅ B2 ឬក៏ A1 ដែលជា cell address ណាមួយអញ្ចឹងកន្លែងនេះវិញគឺមានលក្ខណៈ optional មានថាមាន true និង false ជាជម្រើសអញ្ចឹងជម្រើសដែលជាទូទៅប្រសិនបើយើងអត់ជ្រើសធ្វើការជ្រើសអីគឺវានឹង true automatic ហើយប្រសិនបើកន្លែងនេះវាមាន false មានន័យថាករណី false គឺយើងអាចធ្វើការកំណត់ភាគច្រើនគឺទៅលើ self reference time ដែលពាក់ព័ន្ធជាមួយនឹង coding អញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ថាតើយើងប្រើប្រាស់រូបមន្ត indirect នេះយ៉ាងដូចម្ដេចអូខេទៅមើលឧទាហរណ៍ជាមួយខ្ញុំបាទទី1គឺខ្ញុំឧទាហរណ៍ដោយ simple ទេគឺខ្ញុំមានទិន្នន័យទី1គឺនៅក្នុងទិន្នន័យចន្លោះ cell address B1 នេះគឺមានទិន្នន័យលេខ1000ហើយនៅក្នុងកន្លែង A2 គឺខ្ញុំប្រើប្រាស់ពាក្យថា B1 មានថា B1 នេះគឺខ្ញុំចង់សំដៅទៅលើការ call ហៅទៅលើទិន្នន័យលេខ1000នេះចឹងនៅពេលដែលខ្ញុំប្រើប្រាស់រូបមន្ត indirect គឺខ្ញុំគ្រាន់តែប្រើសញ្ញាស្មើហើយវាពាក្យថា indirect ហើយបើកឧបចរ A2 នេះគឺជា cell address ដែលយើងត្រូវធ្វើការ call ហៅមានថាជាអត្ថបទមួយចឹងនៅពេលដែលយើង call ហៅដូចនេះទិន្នន័យនឹងចេញមក1000ជាឧទាហរណ៍ជាក់ស្ដែងគឺយើងប្រើសញ្ញាស្មើហើយគឺវាយពាក្យថា indirect ជាបើកឧបចរមួយចឹងបើកឧបចរមួយយើងអត់យកទៅចុចលេខ1000នេះទេគឺយើងចុចនៅកន្លែង A2 នេះចឹង A2 នេះគឺជាលក្ខណៈក្នុងការ call ហៅចឹងនៅពេលដែលយើងចាប់ផ្ដើមធ្វើការ indirect ជាមួយនឹងចំណុច A2 នេះវានឹងចាប់ផ្ដើមទៅរត់ទៅរក A2 ហើយ A2 មានទិន្នន័យ B1 ចឹង B1 នេះវាចាប់យកទិន្នន័យ B1 នេះយកមកប្រើដូចគ្នាបាទចឹង enter មកយើងនឹងបានទិន្នន័យលេខ1000អញ្ចឹងមេរៀននេះគឺខ្ញុំមានប៉ុណ្ណេះទេប៉ុន្តែយើងនឹងសិក្សានៅមេរៀនខាងមុខមួយទៀតដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ indirect ជាមួយនឹង VLOOKUP ដើម្បីធ្វើការបង្ហាញទិន្នន័យជាលក្ខណៈឧទាហរណ៍ sample មួយទៅលើអត្រាប្តូរប្រាក់ផ្សេងៗក្នុងការកំណត់បង្ហាញអញ្ចឹងយើងនឹងជួបគ្នានៅមេរៀនមុខមួយទៀតការប្រើប្រាស់ indirect ជាមួយនឹង VLOOKUP ដើម្បីឲ្យកាន់តែច្បាស់ក្នុងការប្រើប្រាស់ indirect នេះបាទអូខេជាចុងក្រោយនេះអ្នកទាំងអស់គ្នាកុំភ្លេចចុចលើ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតពី Channel របស់ខ្ញុំអរគុណចំពោះការតាមដានទស្សនាពីដើមរហូតដល់ចប់នេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត